បាទថ្ងៃនេះបងប្អូនខ្ញុំបរៀនមកបរៀនបោះ drone Air 2 Mavic Air 2S បាទដូចខ្ញុំបញ្ជាក់អញ្ចឹងអានេះបើសិនជាថ្មីតម្លៃវា1000ជាងហើយមួយឈុត combo នេះមាន tele អេក្រង់នេះតម្លៃខ្ទង់600ជាងបាទហើយបញ្ជាក់បន្តិចបងប្អូនដៃថ្មីបើបោះសូមដាក់ drone នៅរៀបស្មើបើអត់ចេះកាន់កុំតន់អាលកាន់ហើយបើចេះកាន់គឺយើងកាន់ទៅតែត្រូវនៅពីក្រោយ drone ងាយស្រួលវាយើងបញ្ជាបើយើងនៅនេះទៅហើយរកកន្លែងស្រឡះអានេះខ្ញុំថោះតេស្តទេបាទពេលដែលវាហោះចេញវានឹងលោតថា home point update អញ្ចឹងបងប្អូននេះខ្ញុំបញ្ជាក់តិចណាពាក់ព័ន្ធមួយការបញ្ជាដាក់នេះជា joystick របស់វាមើលឲ្យឃើញបាទ joystick របស់វាអាខាងឆ្វេងនេះគឺយើងរុញទៅមុខគឺវាឡើងលើរុញចុះក្រោមគឺវាទៅក្រោមហើយមើលទៅ drone អានេះបើសិនជាយើងកាច់ joystick នេះឆ្វេងវាវិលឆ្វេងកាច់ joystick នេះស្ដាំវិលស្ដាំនេះមើលនេះអា joystick ខាងស្ដាំនេះបើរុញទៅមុខវាទៅមុខរុញមកក្រោយវាមកក្រោយងាកមកឆ្វេងវា drone វិលទៅខ្លួនទៅឆ្វេងងាកស្ដាំវិលខ្លួនទៅស្ដាំបាទហើយពាក់ព័ន្ធមួយ drone នេះយើងមាន sensor បងប្អូនមាន sensor វាចាប់នេះពាក់ព័ន្ធមួយចាប់បានវានឹងលោតវាលោត sensor ពណ៌ក្រហមនេះបាទ។